អាយដំបណ្ឌិតម៉ាល់ធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តរួមជាមួយនឹងលោកខុយរីដាអភិបាលរងខេត្តនិងជាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការសាខាកាកបាទក្រហមខេត្តបានអញ្ជើញចុះសាកសួរសុខទុក្ខកម្មការិនីដែលរងគ្រោះថ្នាក់ចរាចរណ៍ចំនួន29នាក់ដែលកំពុងសម្រាប់ព្យាបាលជំងឺនៅក្នុងមន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់កាលពីល្ងាចថ្ងៃទី19ខែមករាឆ្នាំ2020អាយុដំម៉ៅធូនិនអភិបាលខេត្តពោធិ៍សាត់បានមានប្រសាសន៍ថាក្រោយពីបានទទួលដំណឹងថាគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងកាលពីថ្ងៃទី18ខែមករាឆ្នាំ2020ត្រង់ចំណុចឃុំថ្នោតជុំស្រុកក្រកោខេត្តពោធិ៍សាត់ចន្លោះបង្គោលម៉ែត្រលេខ176និង177ដែលបង្កឡើងដោយរថយន្តធុនធំ Mac Fuso ពាក់ស្លាកលេខភ្នំពេញ 3E3656 បើកបរក្នុងល្បឿនលឿនពីកើតតលិចបានបុកចំពីក្រោយរថយន្ត Mac Samsung ពាក់ស្លាកលេខភ្នំពេញ 2X9735កំពុងដឹកកម្មការិនីរោងចក្រកាត់ដេរតៃអ៊ីស៊ីពីស្រុកក្រកោមកកាន់ខេត្តពោធិ៍សាត់ក្នុងទិសដៅស្របគ្នាបណ្ដាលឲ្យរងរបួសកម្មការិនី29នាក់ក្នុងនោះរងរបួសធ្ងន់ចំនួន8នាក់ក្នុងនាមអាយដំជាអភិបាលខេត្តក៏ដូចជាឪពុកម្ដាយនិងជាមេគ្រួសារទូទាំងខេត្តពោធិ៍សាត់អាយដំតែងតែមានក្តីព្រួយបារម្ភយ៉ាងខ្លាំងចំពោះអាយុជីវិតរបស់បងប្អូនកម្មករកម្មការិនីទាំងអស់អាយដំបានសម្ដែងការសោកស្ដាយដោយក្តីអាណិតអាសូរនិងសូមរំលែកនូវការឈឺចាប់របស់បងប្អូនកម្មការិនីអាយដំបានមានប្រសាសន៍បន្តទៀតថាចំពោះអ្នកមើលថែទាំអ្នកជំងឺបើមានការខ្វះខាតអាចទៅទទួលអង្គពីសាលាខេត្តបានព្រោះនៅទីនោះយើងមានក្រុមការងារដើម្បីផ្ដល់ជូនជនចាស់ជរានិងគ្រួសារក្រីក្រដែលពុំមានលទ្ធភាពអាយដំផ្ដាំផ្ញើឲ្យអ្នកគ្រូលោកគ្រូពេទ្យឲ្យពិនិត្យព្យាបាលដល់កម្មការិនីនិងអ្នកជំងឺទាំងអស់ដែលកំពុងសម្រាប់ព្យាបាលឲ្យឆាប់ជាសះស្បើយពីជំងឺនេះគ្រប់គ្រប់គ្នាដើម្បីបានវិលត្រឡប់ទៅបំពេញការងារបានដូចដើមវិញអាយដំក៏បានឲ្យមន្ត្រីជំនាញនិងមន្ទីរការងារពិភាក្សាគ្នាអំពីការខូចខាតដូចជាសំណងនៃការបង្ករបួសស្នាមដែលជួបគ្រោះថ្នាក់ចរាចរណ៍ជូនដល់កម្មការិនីរោងចក្រកាត់ដេរក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតដើម្បីផ្ដល់នូវប្រាក់ធានារ៉ាប់រងជូនកម្មការិនីយើងដែលរងគ្រោះថ្នាក់នេះក្នុងការសាកសួរសុខទុក្ខអាយដំក៏បាននាំយកអំណោយមនុស្សធម៌របស់សាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់ចែកជូនកម្មការិនីទាំង29នាក់ព្រមទាំងចាស់ជរាគ្រួសារក្រីក្រ5នាក់ផ្សេងទៀតក្នុងម្នាក់ៗទទួលបានថវិកា 50,000 រៀលសរុប1ទឹកដោះគោឆៅ12កំប៉ុងនិងទឹកក្រូច12កំប៉ុងឆ្លៀតក្នុងឱកាសនោះអាយដំបានជួបសំណេះសំណាលជាមួយនឹងក្រុមគ្រូពេទ្យស្ម័គ្រចិត្តមកពីសហរដ្ឋអាមេរិកនិងបានព្យាបាលជំងឺជូនប្រជាពលរដ្ឋចាប់ផ្ដើមពីថ្ងៃទី20រហូតដល់ថ្ងៃទី24ខែមករាឆ្នាំ2020នៅមន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់ដោយឥតគិតថ្លៃអាយដំក៏បានសំណូមពរដល់គ្រូពេទ្យស្ម័គ្រចិត្តសូមឲ្យមានកម្មវិធីព្យាបាលជំងឺជូនប្រជាពលរដ្ឋនេះជាបន្តបន្ទាប់ទៀតជារៀងរាល់ឆ្នាំក្រុមគ្រូពេទ្យស្ម័គ្រចិត្តនឹងសន្យាថានឹងផ្ដល់សម្ភារៈវេជ្ជសាស្ត្រមួយចំនួនដើម្បីបំពាក់ជូនដល់មន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់នៅពេលដែលអាគារថ្មីបានសាងសង់ជិតរួចរាល់អាយដំក៏បានជំរុញឲ្យលោកប្រធានមន្ទីរពេទ្យត្រូវរៀបចំគម្រោងសាងសង់អាគារថ្មីជំនួសឲ្យអាគារចាស់ៗដែលមានភាពទ្រុឌទ្រោម